Máy cho thoát. Thoát lại đây, kịch bật ngay nhé. Không có cha sẵn rồi, xây phần hot lock thiệt. Xong một đi ngay, xong một đi ទៅពាក់ក្រោមមកមើលពាក់ទេខ្ញុំដូចណាពាក់ស៊ីនវ៉ូពីយោជាស៊ីនវ៉ូនោះទាំងសាច់ចាំងទាំងអស់នេះស៊ីនវ៉ូពាក់លក់ពីរដងទិញហីទិញហីទៅស្ទីវដែរមកឯងពាក់នេះស្ទីវដែរខ្ញុំទៅវាក្មេងចាស់ហើយពាក់នេះស្ទីវហើយមកផ្ទះឡើយចាំមើលខ្មែរហើយតែស៊ីនស៊ីនវ៉ូទីផ្សារទីទីទីអត់ពីបាក់លក់វិញបានតែ 100 ហុកទីនោះ 3 រយ